โอ้ยมันมันไปมกมันไปมกมีมานาสมัครเตียนโอ้ยตาบักก็ให้มากมาเจอมาดูเซตีปีตึ๊งตีมวยฉบับก่อเป็นจำนวน57กิโลกรัมมังกรกระห้องมีลักษณะมังกรเขียววันนาสมรสបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់យើងស្វាគមន៍សាជាថ្មីមកកាន់ការប្រកួតផ្ដាល់គុនខ្មែរតែជាការជួបគ្នារវាងគុនខ្មែរជើងថ្មីដូចគ្នាអូយមកដៃពីរសម្រាប់ល្អណាស់អេកំថែបងអូនวันนาสมรสมัดมาได้ไปนี่เต็มนะมัดมาได้ไปเยอะด้วยจะกงมังโซเกียวเดียดวันนาสมรสลอยยางกันนะโซไปเจอพองนาทามังโกกระห้องเป็นชุมชนทำเบี้ยรถนะรีไอมังโกเกียวเป็นชุมชนทำวันนาสมรสมังโกเกียวคือเจ้าก็สร้างรบหลุดกระดูแม่นวันนาได้บังคับในกลับดาวได้คนขมายក្រុមសន្តិសុខខាងខេត្តកំពង់ធំរីឯបងកូលក្រហមមានឈ្មោះថាមាសរតនៈដែលជាកូនសិស្សរបស់លោកគ្រូមាសមកអូយម៉ាត់ម្ដាយពេញទៀតហើយពេញសម្រាប់ដៃល្អវណ្ណាសម្រាប់រតនៈស្រាប់បងកូលរបស់វណ្ណាសម្រាប់លោកឆ្វេចូលមកបាត់ម្ដាយពីវណ្ណាសម្រាប់អូលោកចង្កងបណ្ដែតុលរបស់វណ្ណាសម្រាប់វណ្ណាសម្រាប់ដល់ចូលបាត់ស្ដាំពីវណ្ណាសម្រាប់ចូលឆ្វេងពីវណ្ណាសម្រាប់បាត់ស្ដាំពេញមុខពីវណ្ណាសម្រាប់ពីដៃចង្កងមួយទៀតពីវណ្ណាសម្រាប់ចង្កងវណ្ណាសម្រាប់បាត់ជាអែមណាបាត់ពេញមុខពីវណ្ណាសម្រាប់ទៀតអូយតើបាត់ទៅហើយមកកោកហងលោកអាញាកណ្ដាលរាប់ជាលើកទី1នៅក្នុងទឹកទី1តែម្ដងគាត់ដល់ទឹកទី1រອບម្ដងបាត់ទៅហើយនៅសល់ចិត្តមួយនាទីទេចាំមើលថាអាចវណ្ណាសម្រាប់អាចផ្ដាច់បានឬមួយក៏អត់លោកអាញាកណ្ដាលកវីដៃបញ្ឈប់បាត់ទៅហើយទឹកទី1ត្រឹមតែមួយទឹកតែប៉ុណ្ណោះវណ្ណាសម្រាប់ដួលឲ្យមាសរតនៈត្រូវបានលោកអាញាកណ្ដាលបញ្ឈប់បាទគាត់ជាមធម្មតាកីឡាករជើងថ្មីដូចគ្នាបងកោឃៀវនេះគាត់ប្រកួតបាន7ដង8ដងនឹងលើកហ្នឹងឯង7ដងលើកមុននោះគាត់ឆ្នេះ5ដងចាញ់ម្ដងស្មើម្ដងហើយឥឡូវលើកទី8បដូរដៃគូប្រកួតឲ្យសម្លាប់ទៀតហើយរីឯបងកោក្រហមគាត់ប្រកួតបាន12ដងទេហើយប៉ុន្តែឆ្នេះតែ2ដងបាទវិញមកមានអនាគតអើយតោបាក់ណាយ៉ាងក៏បងគូឃីយ